ចាំមើលចិត្តស្អីចេះលោកចាក់ដៃទៅចាក់ដៃឯងចេញដបដៃទៅហើយណាជឿខ្ញុំម្ដងទៅជឿឯងយីណែខ្ញុំផ្ញើលោក10ដុល្លារផងណាអូផ្ញើ10ដុល្លារដល់10ក៏10ទៅតាមឲ្យបាត់ដៃអូចាក់ដៃឯងងាប់អើយអូមកអូមកចាក់ដៃគេច្បាស់គេសេះខ្ទេចខ្ទីអស់ហើយងាប់អើយចាក់ដៃគេចាក់ដៃឲ្យខ្លួនឯងនោះអើយតែបកគូខោទៅផ្ទះទៅអើយទៅចាយចាំគេទៅអីស៊ីអាយ៉ា4 2ដង6អាយ៉ាយ៉ាយ៉ាឲ្យមើលនោះដៃសងមកជុំអូនៅខ្ញុំជូនលោកអើយប៉ុន្តែមើលហើយថ្ងៃនេះខ្ញុំភ្លឺភ្នែកហើយណោះអូចាំមើលមកហើយនោះនៅនេះ 128,060 ដុល្លារលោករាប់មើលទេអរគុណចាំមើលមើលមានហើយចាក់មានប្រមាណគ្រាប់ចាំមើលមើលនេះយ៉ាអណាមេ21គ្រាប់អូយមិនមានគ្រាប់ស៊ីមិនអស់សួរសំណាងឯងលេងទៀតដែរលេងណាយ៉ាមកជិះពីតែជិះបីបាត់ទៀតដែរអឺបើជឿខ្លាំងដល់នេះអូចាក់រត់មើលទៅចាក់លោកខំជាងគេ 100,000 ទេខ្ញុំចាក់ 100,000 ចាក់ច្រើនដល់ហ่าគឺគេនោះមិនដែរទេតែបរោះផ្នែកម្ខាងតែតតងគេទៅបាទនេះអ្នកទាំងអស់គ្នាប្រយ័ត្នពីនិតមើលទុកលេខ8អីនឹងហើយជិះជុំអត់កំាំងនោះអាកំាំងនោះហើយព្រះអាកំាំងនោះហើយមែនដែរទេអាគឺម្នាក់នោះហើយហើយចង់ចោលចាំឯម្នាក់ម្នាក់តែមែនទេស្គាល់គេដែរអាមិនក៏ស្គាល់គេស្គាល់គេដែរអីអូយឯងមិនឡប់ទេមែនទេចេះខ្មាស់គេទៀតគេជាអ្នកនេះល្បែងដៃឯងណាចង់ស្គាល់គេឯងមិនអាចស្គាល់គេបានទេគេមិនមែនជាមួយធម្មតាទេអូយអត់មួនអីមែនមែនហើយបើគុំស្វាយគុំធ្វើស្អីនឹងអើលោកចង់មើលការសម្ដែងមែនទេបាទមែនមែនមែនណាមានសំណាងហើយចឹងអូអស់ចាអស់ចាអស់ចាណាលោកហើយលោកជាមនុស្សល្អមែនណែលោកគាត់ជាមនុស្សល្អទេណាទុកល្បែងគ្មានឪពុកកូនទេនេះជាវិន័យទី4រកកន្លែងណាល្អអង្គុយមើលទៅប្រសើរជាជាតិលោកខ្នេះមិនប្រកាន់នឹងលីជាមួយខ្ញុំទេលោកខ្លាយហើយមែនទេលោកហ៊ានចាញ់មុខមកឈរពួកយើងអាចហ៊ានលេងធំជាងនេះទៅទៀតបានអូមិនចាញ់ចាក់ក៏មិនមែនចាញ់ធំដល់លោកចង់លេងធំប្រហែលទៅខ្ញុំមានលុយ250,000អូបាទអស់ចាញ់ខ្ញុំលេងជាមួយនឹងលោកតែអាយ៉ាអបងអេបងខាងបងខាងបងបងតាណានឹងខ្ញុំទៅចាក់ទឹកតែជូនគាត់នោះអេចាក់ទឹកឲ្យគេផឹកឯបកាយយ៉ាងនេះឯបកាយយ៉ាងនេះឲ្យគេស្បាយជើងទៅស្បាយជើងឯងស្បាយជើងអានឹងគាត់ទៅស្បាយជើងវិញទៅអាទៅស្បាយជើងអាទៅស្បាយជើងThank you.
ជីពិសាបកាយលោកគេបកាយខ្លាំងណាស់ណាបើសិនជាខ្ញុំចង់ឲ្យគេចែកមានលោកអត់មានយោបល់អីទេមែនទេដើមទុនលោកច្រើនម្លឹងម្លឹងដើម្បីយុតិធម៌ទាំងសងខាងខ្ញុំអត់មានយោបល់អ្វីទេអាខាងចៃបៀខ្ញុំ5សន្លឹកមកលោក17គ្រាប់ហើយចង់យកទៀតហ៎ចៃបៀខ្ញុំ5សន្លឹកមកអូយនេះបាត់ណាស់5សន្លឹកហើយចង់យកទៀតបើគាត់ជាស្អីជាមិនខានទេមិនគាត់ជាស្អីហើយមើលមើលអូកែអស់ចាមែនអីគាត់មិនស្អីទេអីតែគេបលាំងពេញហើយនេះចាមែនតែមែនតែនមែនហើយលោកយកតែ4សន្លឹកបានហើយសុំកុំយកមកសន្លឹកទៀតណាវិញនេះរបស់បនល្បែង16គ្រាប់គឺត្រូវតែយកទៀតចាំមកយំជីបកាយមែនរហ័សរហូតដល់ខ្ញុំមើលមិនទាន់ពូគៀនជាពេលដែលធ្វើសកម្មភាពហើយលោកខណៈដូចជាចាក់ពេកពេកហើយដូចជាមិនសមនឹងលោកសោះសុំជួយចូលក្នុងបន្ទប់ពិសេសសិនទៅបាទយកលុយទាំងអស់ចូលក្នុងបន្ទប់ពិសេសទៅលោកមានអីមកហើយមកពីកើតដែរកន្លងមកមុននេះខ្ញុំបានស្គាល់វាយូរណាស់ហើយវាមិនដែលមកយឺតពេលនោះទេបាទអញ្ចឹងយើងគួរធ្វើយ៉ាងម៉េចទៅបើវាឈ្នះជាង30លានហើយចាំឲ្យដំណឹងមកខ្ញុំចុះលោកវ៉ាងនេះជាបន្ទប់ពិសេសរបស់យើងហើយជិញគុយសូមជួយលីកប៊ីអីដែរលោកវ៉ាងផែកៅត្រូវចិត្តដែរឬទេបើសិនជាផែកៅមិនចូលចិត្តទេខ្ញុំស្វាគមន៍គ្រប់លោកឡាក់បើសិនជាចង់ងាយយើងគួរតែលេងផែទៅបាទបួនដៃយកឈ្នះចាញ់ទាំងអស់តែម្ដងបាទទេបាទខ្ញុំយកក្របខ្មៅថា6ក្របខ្ញុំយកក្របសថា1ក្របមួយសន្លឹកធំតូចលោកក្បាលនេះកន្ទុយខ្លាកាត់ក្បាលនេះក្បាលនេះកន្ទុយនេះរីសំណាញ់ពេញដីរួយផ្កាលើមេឃខ្ញុំឈ្នះហើយលោកប៉ាបើអញ្ចឹងយើងអាចលេងម្ដងទៀតបានទេបងឡុងបើសិនជាដៃនេះលេងឈ្នះទៀតនឹងបានលើ30លានប្រហែលប្រហែលនៅពេលវេលាហើយចាញ់សងគេទៅបើឈ្នះយកមកវិញ
លោកប្រកាសចាញ់ហើយណាខ្ញុំមិនអាចចាញ់ទេខ្ញុំធំផ្វាសុនវ៉ាងចាន់លោកអេអឺវ៉ាងចាន់ខានជួបគ្នាជាង3ឆ្នាំមកហើយមិនមែន3ទេគឺ10ឆ្នាំមិននឹកស្មានថាដៃឆ្វេងរបស់ឯងនេះហាត់បានលះដោយដៃស្ដាំចឹងសោះលោកនេះគាត់អេអេមើលតាបៀឯងនឹងវលូទេឈ្នះធំផ្វាសុនមិនកើតទេមិនមែនទេបៀខ្ញុំបងចាណាឯងមិនប្រកាន់នឹងបើកបៀឲ្យក្មេងចំនួនក្រោយវាមើលភ្លឹកភ្នែកតិចទេតាមសบายបើកទៅបើកបៀទៅពលូទីតើឃើញដែរទេសុំទៅលោកនេះសុំជិះអង្គុយសុំជិះសុំទៅក្មេងចំនួនក្រោយវាខ្លាចចាញ់ខ្លាំងណាស់ប៉ុន្តែមានមនុស្សជាច្រើនណាស់ដែលរត់តែខ្លាចចាញ់ទៅទៀតខាត់ជួបគ្នាយូរគ្មានប្លែកសោះមានរបស់ជាច្រើនដែលប្លែកគ្រាន់តែឯងមើលមិនឃើញប៉ុណ្ណោះបើអញ្ចឹងពួកយើងជជែកគ្នាលេងនៅកន្លែងផ្សេងទៅថ្ងៃនេះខ្ញុំមកគ្រាន់តែចង់លេងល្បែងប៉ុណ្ណោះទេឯងលេងល្បែងមិនទាន់ឆ្អែតទៀតអីឬមួយក៏ឯងចង់ឈ្នះទាំងកាស៊ីណូរបស់ខ្ញុំត្រូវហើយខ្ញុំគឺចង់ឈ្នះទាំងកាស៊ីណូរបស់ឯងថ្ងៃនេះខ្ញុំមកបើសិនជាយកអ្វីៗរបស់ឯងតាមប្រមាណបានគឺចាញ់របស់ខ្ញុំទាំងអស់បូករួមទាំងជីវិតគ្មានតម្លៃរបស់ខ្ញុំថែមទៀតផងអេចាំបាយធ្វើអញ្ចឹងនៅនេះមិនតិចមិនច្រើនក៏រាប់សិបលានដែរហើយល្មមឯងចាយអស់ពាក់កណ្ដាលជីវិតទៅមុខហើយកុំថាឡើយឯងនិងខ្ញុំវាសុទ្ធតែអាយុខ្សែជាងទៅហើយនេះមិនឡងមានរបស់ជាច្រើនមិនបាច់និយាយតទៀតទេបើអញ្ចឹងមិនអីទេប៉ុន្តែលេងធំយ៉ាងនេះកន្លែងនេះដូចជាមិនស័ក្តិសមដល់អសោះបើអញ្ចឹងទៅបន្ទប់ពិសេសទៅយ៉ាងម៉េចដោយការពី10ឆ្នាំមុនលីស៊ូហែនណែហើយវិច័យបៀកមានបញ្ហាអ្វីទេអត់បញ្ហាទេចាប់ដើមទៅកាច់បៀកទេមិនកាច់ទេកាច់បៀកទេ